នៈមោតាសភគវតោរហតោសម្មាសម្ពុទ្ធសៈនៈមោតាសភគវតោអរហតោសម្មាសម្ពុទ្ធសៈនៈមោតាសភគវតោអរហតោសម្មាសម្ពុទ្ធសៈខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំព្រះចំបីនៃបត្រៃរតមានពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំព្រះគ្រូនិងសូមនមស្ការព្រះធរានុធរៈគ្រប់ព្រះអង្គនិងចម្រើនពរដល់ជាញាតិញោមជាពុទ្ធបរិស័ទទាំងអស់ថ្ងៃនេះតម្រូវឲ្យអង្គខ្ញុំព្រះករុណាអធិភាពឡើងមកសំដែងនៅព្រះធម៌ទេសនាបើអង្គខ្ញុំព្រះករុណាអធិភាពសំដែងទៅមានការលើសលុកខ្វះខាតបាត់បាត់អក្ការាព្រះភាសាបាលីណាមួយក៏សូមឲ្យញាតិញោមខន្តីអភ័យទោសដល់ខ្ញុំព្រះករុណាអធិភាពផងពរលំដាប់បន្តអំពីបទនមស្ការដោយសង្ខេបនេះទៅខ្ញុំព្រះករុណាអធិភាពសូមលើកយកបរាភវៈសតមកសំដែងដើម្បីនឹងចែកជូនដល់អស់លោកលោកយាយលោកតាព្រឹទ្ធាចារ្យទាំងអស់ដែលអញ្ជើញមកក្នុងទីនេះជាគ្រឿងប្រដាប់សន្តិបញ្ញាស្មារតីដោយសង្ខេបបែបខ្លីដោយក្តីតទៅនេះបន្តពីនេះទៅអត្មាភាពក៏សូមលើកយកគាថាទី3នៃបរាភវៈសតមកសំដែងដោយតទៅអេតហេតังវិជានិមៈទុតិយោសោបរាភវោតតយ៉ាងភគវាព្រោះហេកੰបរាភវតោមកខាំងយើងទាំងឡាយបានដឹងជាស្ដែងវិញ្ញាណនេះឯងប្រហែលដូច្នោះក្តីវិញ្ញាណនេះបើរាប់សង្គ្រោះវិញ្ញាណនេះឈ្មោះទី2តនហនបបិទ្ធព្រះអង្គព្រះនាមភគវ័នសូមត្រង់និមន្តសំដែងឲ្យទៀនវិញ្ញាណទី3អវ័យជាប្រធាននាំសាស្ត្រឲ្យមានសេចក្តីវិញ្ញាណនតិសិល័យសភិសិល័យអនុថាតាចយោនិរោអលសោកោធបញ្ញាណោតាំងបរាភវតោមកខាំងអ្នកដេកច្រើនមួយអ្នកនិយាយច្រើនមួយនិងអ្នកឥតព្រួយឥតកឹកប្រាំងប្រែងអ្នកខ្ជិលច្រអូសមិនមានខ្នាខ្នែងខឹងចានសំដែងឲ្យគេឃើញបានហេតុធម៌ទាំងនេះមិនជាកល្យាណនាំឲ្យខកខានខូចប្រយោជន៍មានជាប្រធានតែច្រើនដោយហោចនឹងបងប្រយោជន៍ហើយឲ្យវិន័យនៅទាសៃលីបានសេចក្តីថាអ្នកដេកច្រើនបានដល់បកលលមកក្នុងការដេកការដេកច្រើននាំឲ្យខូចខាតនាំឲ្យខូចខាតប្រយោជន៍ច្រើនណាស់បើផ្នែកខាងពុទ្ធចិត្តពុទ្ធសាសនាវិញការដេកច្រើននាំឲ្យខាតក្នុងការសិក្សានៅត្រៃសិក្ខាឬសសមាធិបញ្ញាឬក៏ជាហេតុនាំឲ្យខាតក្នុងការសិក្សាព្រះបរិយត្តធម៌ពោលគឺបត្រៃបិដកទាំងផ្នែកគុណធរៈនិងវិបស្សនាធុរៈសពបរោជនអ្នកមានប្រិយជាអ្នកមានអ្នកពិទានគឺមានចិត្តធន់ទ្រាំនឹងណាយចំពោះបញ្ញកម្មប្រកបដោយនេកកម្មគឺការចេញបួសជាភិក្ខុសាមណេរក្នុងព្រះពុទ្ធសាសនាលះបង់នៅបញ្ចវេរៈហើយត្រូវមានអព្យាសយធម៌ប្រចាំនៅក្នុងខណ្ឌសតានជានិច្ចអព្យាសយធម៌6យ៉ាងនោះគឺ1មានអព្យាស្រ័យមិនលោភគឺមានទឹកចិត្តមិនកិតឃើញតែចំណែកបានម្ដងខ្លួនតែម្យ៉ាងឡើយជាអ្នកកិតកៃលៃលោកប្រយោជន៍ដើម្បីខ្លួនផងដើម្បីសាធារណជនផងបានដល់ការមានចាកចេតនាប្រចាំជានិច្ចក្នុងចិត្ត2មានអព្យាស្រ័យជាអ្នកមិនក្រេវក្រោធ
គឺមានការរារាំងចិត្តមិនសូវចេះជ្រៅឆៅវេលាដែលមានសេចក្តីក្រោធកើតឡើងក៏រងាប់ឲ្យស្ងាត់បានទៅវិញភ្លាមដោយឧបាយដ៏ល្អតួយ៉ាងដូចជាព្រះវេស្សន្តរតាជាជក់វាយព្រះរាជបុត្រចំពោះព្រះហរតីនឹងលើសំឡេងសង្រែងសង្រៃត្រហោយំរបស់ព្រះរាជបុត្រសង្រែងសង្រៃត្រហោយំរបស់ព្រះរាជបុត្រត្រង់កររន្ធត់ព្រះហរតីមានសេចក្តីក្រោធកើតឡើងចាំព្រះខ័នបង្រុងនឹងកាប់តាជាជក់ចោលតែមានស្រមោលមេត្តាចិត្តកើតឡើងត្រង់ករងាប់សេចក្តីក្រោធនោះចេញទៅបានដល់ការមានមេត្តាករណាប្រចាំនៅក្នុងចិត្ត3មានអព្យាស្រ័យមិនងងខ្លៅមិនព្រមជឿគេងងាយលុះតែឃើញហេតុផលជាក់ស្ដែងច្បាស់លាស់ជាមុខទើបជឿជាមុនទើបជឿបានដល់ការមានបញ្ញាវិចារណាប្រចាំនៅក្នុងចិត្ត4មានអព្យាស្រ័យចេញសំដៅដល់ការចេញបួសដែលធ្វើឲ្យខ្លួនចេញចាកចេញសក្តីស្រឡាញ់ចូលចិត្តរកផ្លូវរកកបាយចេញចាកចេញសក្តីស្រឡាញ់ជានិច្ច5មានអព្យាស្រ័យស្ងប់ស្ងាត់បានដល់ការចូលចិត្តស្ងាត់ចាកពួកបាកណនិកាយមិនចូលចិត្តនៅច្រឡោកច្រឡំប្រឡោកប្រឡំនឹងអ្នកដតីមួយចូលចិត្តធ្វើឲ្យស្ងាត់ឲ្យបាត់សក្តីស្រឡាញ់រូបរឹកនៅក្នុងចិត្តមួយ6មានអព្យាស្រ័យមានអព្យាស្រ័យរអៀខ្លួនគឺចូលចិត្តរកឧបាយចិញ្ចាលោករកវិធីនឹងដោះខ្លួនចាកកិលេសនឹងក៏ຕົកផ្សេងផ្សេងដែលមាននៅក្នុងលោកពុបចិត្តបួក្នុងសាសនាបើរវល់តែលមោក្នុងការដេកតើនឹងមានពេលវេលាឬឱកាសណានឹងសិក្សានៅពុទ្ធវចនៈឲ្យបានចេះចាំទៅកើតបើដូច្នោះឈ្មោះថាការបួនេះធ្វើឲ្យខ្លួនងងខ្លៅដដែលផ្នែកខាងក្រហមបាល្មមក្នុងការដេកហើយឈ្មោះថាធ្វើឲ្យខ្លួនខូចខាតខកខានមិនបាននៅពេលវេលាដែលត្រូវប្រកបអាជីវកម្មដើម្បីឲ្យបាននៅទ្រព្យសម្បត្តិនិងលៀងជីវភាពឲ្យបានរបស់ដោយស្រួលប្រកបដោយធម៌បាល្មមតែល្មមក្នុងការដេកតើនឹងមានពេលវេលាឯណានឹងប្រកបកិច្ចការផ្សេងផ្សេងមានពាណិជ្ជកម្មមានកសិកម្មពាណិជ្ជកម្មឧស្សាហកម្មកោរកកម្មការបោដូច្នោះក៏នាំមកនៅសេចក្តីវិនាសដោយពីព្រោះតែការដេកច្រើនសភាសិល័យបានសេចក្តីថាអ្នកនិយាយច្រើនបានដល់បកុលពួកខ្លះក្នុងលោកនេះច្រើនតែនិយាយបបាច់បបោចបែកជាអោហោស្ទឹងហើយជាផ្សែងចូលចិត្តនិយាយពាក្យលេងមិនមានផលប្រយោជន៍ច្រើនតែលើកយករឿងប៉ັດខ្លះមិនប៉ັດខ្លះមកនិយាយអ្នកនិយាយច្រើនតែងតែពោនៅពាក្យមុសាវាទគឺពាក្យភូតកុហកបិសុតណាវាទគឺពាក្យចាដោតថារោសវាទពាក្យញុញងនិងពាក្យរយរាយឥតប្រយោជន៍ដែលព្រះសម្មាសម្ពុទ្ធត្រង់ហាមព្រោះជាវិចារណោមឲ្យខូចផលប្រយោជន៍បើអង្គុយតែនិយាយពីនេះពីនោះតើនឹងមានពេលវេលាឯណានឹងតើនឹងមានពេលវេលាឯណានឹងសិក្សារៀនសូត្រនៅចំណេះវិជ្ជាផ្សេងផ្សេងមានចំណេះខាងចម្បាំងចំណេះខាងគ្រឿងចាក់ចំណេះខាងប៉ែតចំណេះខាងច្បាប់សម្រាប់រដ្ឋចំណេះខាងកសិកម្មធ្វើស្រែចម្ការម្យ៉ាងទៀតត
តើនឹងមានពេលវេលាឯណានឹងប្រកបការងារដើម្បីប្រយោជន៍ជាតិនិងប្រយោជន៍សាសនាបុគ្គលអ្នកនិយាយច្រើនតាមការសង្កេតពិនិត្យច្រើនតែលើកយករឿងដែលមានមកហើយខ្លះតែរឿងឥតប្រយោជន៍និងរឿងខ្លះទៀតកើតមកពីការស្រមើស្រមៃច្នៃប្រឌិតចុះក្នុងអត្តថាពលនៅពាកកហកបើពលកហកញយញយក៏ជាហេតុនាំឲ្យហ៊ានពលនៅពាកចាស់ដោតនិងពាកញញងការពលនៅពាកញញងជាអាវុធដ៏ក្លាហានបំផុតនៅក្នុងលោកសំដូចជារឿងសត្វហង្សក្បាល2សូមនាំនិទាននេះមកសម្ដែងដូចតទៅក្នុងសាសនាព្រះសម្មាសម្ពុទ្ធមានស្ត្រីម្នាក់មានចិត្តស្មោះត្រង់ចំពោះស្វាមីរបស់ខ្លួនតែងគោរពបម្រើចំពោះស្វាមីដូចជាស្ត្រីទេពអប្សរគោរពបម្រើដូចជាស្ត្រីទេពអប្សរគោរពបម្រើព្រះឥន្ទ្រាធិរាជផងដែរឲ្យឆ្កងមងត្រង់កិច្ចការណាមួយឡើយថ្ងៃមួយស្ត្រីនោះបានបម្រើនឹងនាំស្វាមីចាត់ចែងទៀនថ្វាយដល់ព្រះសង្ឃមានព្រះពុទ្ធជាប្រធានហើយតាំងសេចក្តីប្រាថ្នាថាក្នុងជាតិខាងមុខបន្តពីជាតិនេះទៅសូមឲ្យបានទៅកើតជាបរិសុទ្ធរាល់ជាតិហើយសូមឲ្យកើតជាបងប្អូនរួមផ្ទៃជាមួយនឹងស្វាមីរបស់ខ្ញុំម្យ៉ាងទៀតបើយើងខ្ញុំទាំងពីរនាក់ផ្លាត់កតៈទៅកើតជាសត្វដែលរឆានសូមឲ្យមានខ្លួនជាប់គ្នាមានក្បាលពីរកំខានព្រះសម្មាសម្ពុទ្ធទ្រង់ធ្វើផតាអនុមោទនាហើយទ្រង់ត្រឡប់ទៅអារាមជាមួយនឹងព្រះសង្ឃជាបរិវារវិញហើយជនទាំងពីរនាក់ស្វាមីភរិយាលូដល់ខ្សែជីវិតបានតកើតជាកុមារក្នុងត្រកូលមហាសថ្ថៃមួយជាតិព្រានមហាសាមួយជាតិឆាតនយៈមហាសាមួយជាតិកើតរួមផ្ទៃជាមួយគ្នាជាកូនភ្លោះគឺនាងភរិយាកើតជាប្អូនប្រុសស្វាមីកើតជាបងប្រុសកុមារទាំងពីរមានសេចក្តីស្រឡាញ់រាប់អានគ្នាជាខ្លាំងបន្តពីជាតិនោះមកក៏ផ្លត់កតៈតកើតជាសត្វហង្សមាសមានខ្លួនប្រៃជាប់គ្នាមានក្បាល2ស្លាប4ជើង4នៅអាស្រ័យក្នុងប្រៃហែមពៀនក្បែរស្រះបោខរណី1តែងតែទៅរកចំណីអាហារជាមួយគ្នាបងដែរតោះតែងខ្វែងកំណត់គ្នាឡើយថ្ងៃមួយមានព្រានប្រៃម្នាក់បានឃើញហង្សមាសក្បាល2នោះក៏កើតសេចក្តីអស្ចារ្យប៉ុនពេកតើប្រឡប់ទៅក្រាបទូលដល់ព្រះបាទពារាណសីគៀនោះព្រះពោធិសត្វសោយព្រះរាជាសោយព្រះជាតិជាព្រះបាទពារាណសីទ្រង់បានសំដាប់ពាក្យនោះហើយក៏ប្រើព្រានព្រៃឲ្យទៅចាប់ហង្សមាសក្បាល2នោះយកមកថ្វាយព្រានព្រៃក៏បានទៅចាប់ហង្សនោះយកមកថ្វាយដោយព្រះរាជដំណងស្ដេចទ្រង់សំព្រះហឫទ័យណាស់បានប្រទានរង្វាន់ដល់ព្រានប្រៃនោះជាច្រើនតើប្រកល់ហង្សមាសក្បាលពេលនោះឲ្យទៅព្រះអគ្គមហេសីចិញ្ចឹមព្រះអគ្គមហេសីបានឲ្យជាងធ្វើទ្រង់មាសដាក់ហង្សនោះហើយលាចនិងទឹកឃ្មុំដាក់ឲ្យស៊ីតែរាល់ថ្ងៃក្នុងកាលខាងក្រោយមក
ព្រះនាងទេវីក៏ចូលទៅក្រាបទូលដល់ព្រះបាទពារាណសីថាហង្សមាសក្បាលពីរនោះប្រសិនបើបំបែកឲ្យដាច់ចេញពីគ្នាបានហង្សមួយຕົកចិញ្ចឹមក្នុងព្រះរាជវាំងហង្សមួយទៀតយកទៅຕົកក្នុងសួនសត្វសម្រាប់ឲ្យមហាជនមើលជាការប្របៃណាស់ព្រះបាទពារាណសីទ្រង់យល់តាមមាត់របស់ព្រះនាងទេវីក៏ទៅបង្គាប់អាមាត្យទាំងឡាយមកប្រជុំគ្នាហើយត្រាស់សួរថាអ្នកណាអាចបំបែកហង្សអ្នកណាអាចបំបែកហង្សនោះឲ្យបែកចេញពីគ្នាបានដោយអត់មានគ្រោះថ្នាក់យើងនឹងប្រកោរង្វាន់ជាច្រើនដល់អ្នកនោះពេលនោះមានអាមាត្យម្នាក់ជាអ្នកឆ្លៀវវ័យក្នុងអបាយកលបានថ្វាយដំណឹងដល់ព្រះរាជាថាខ្ញុំព្រះអង្គអាចបំបែកបានព្រះរាជាក៏ប្រគល់ហង្សនោះឲ្យទៅថ្ងៃមួយអាមាត្យនោះបានរៀបតាក់តែងខ្លួនចូលទៅក្នុងវាំងមុននឹងចូលទៅបានបង្ហាញខ្លួនឲ្យហង្សទាំងពីរដឹងថាទៅគាល់ព្រះរាជាលុះត្រឡប់មកវិញទៅអោនខ្សឹបចិត្តហង្សមកខាងនិយាយខ្សឹបតិចហាក់ធ្វើអាហាក់ដូចជាប្រាប់រឿងអាថ៌កំបាំងអ្វីមួយហើយជាចេញទៅឯហង្សមកខាងឃើញដូច្នោះហើយក៏មានសេចក្តីសង្ស័យណាស់ទើបសួរទៅហង្សជាសម្លាញ់ថាអំបាញ់មិញនោះអាមាត្យខ្សឹបប្រាប់រឿងអាថ៌កំបាំងអ្វីដល់អ្នកចូលអ្នកប្រាប់គ្នាផងហង្សមកខាងប្រាប់ថាអត់បានការអ្វីទេគ្រាន់តែលើខ្សឹបខ្សឹបតិចអល់គាត់តែលើខ្សឹបខ្សឹបតិចមិនដឹងជាគេថាដោយម្ដេចហង្សមកខាងតូចចិត្តណាស់ទើបនិយាយថាអោសំឡាញ់ឯងមិនគួរលាក់បាំងនឹងគ្នាសោះគ្នាពិតជាឃើញអាមាណូនិយាយប្រាប់ឯងនឹងភ្នែកតួហង្សមកខាងខំនិយាយប្រាប់យ៉ាងណាក៏មិនជឿចេះតែទទូចសួររហូតថ្ងៃក្រោយអាមាត្យទៅខ្សឹបក្បែរទៅសັບក្បែរត្រជាទៅខ្សឹបក្បែរត្រជាហង្សមកខាងនោះទៀតហង្សមកខាងសង្ស័យក៏សួរដូចមុនហង្សមកខាងប្រាប់ថាហេតុដូចម្ដេចចេះតែមកសួរខ្ញុំចាប់តាំងពីពេលនោះមកហង្សទាំងពីរក៏ឆ្លោះគ្នាប្រកែកគ្នាកាន់តែខ្លាំងឡើងដរាបដល់ចេះប្រតិចតទះស្លាប់ជាគ្នាជាខ្លាំងដោយអំណាចសេចក្តីក្រោធសរីកាយនៃហង្សទាំងពីរនោះក៏ហែកចេញពីគ្នាជាពីរបំណែកអាមាឃើញដូច្នោះហើយក៏នាំហង្សទាំងពីរទៅថ្វាយព្រះបាទពារាណសីព្រះអង្គបានទតឃើញមានសេចក្តីសោមនស្សពន់ពេកទើបព្រះរាជទានស្រស់ស្រោតឲ្យជារង្វាន់ហើយត្រាស់សួរថាអ្នកស្រស់ស្រោតឲ្យជារង្វាន់ហើយត្រាស់សួរថាអ្នកធ្វើដោយម្ដេចបានជាហង្សបែកចេញពីគ្នាបានសំបីតែយកទៅដាក់ចិត្តគ្នាក៏មិនបានអាមាត្យក្រាបទូលតាមដែលខ្លួនបានធ្វើត្រង់ព្រះសណ្ដាប់ពាក្យនោះហើយក៏មានព្រះហារតីតក់ស្លុតសង្វេគប៉ុនពេកទើបមានព្រះអង្គការថាអាវុធគឺពាក្យញញងក្លាហានណាស់តើអាចបំបែករោគបធរនិងអរោគបធរឲ្យបែកចេញពីគ្នាបានក្នុងនោះអត់មានអាវុធណាឃ្លាវខ្លាស្មើនឹងពាក្យញញងនេះឡើយ
នាំនិទាននេះមកដើម្បីបញ្ជាក់ឲ្យឃើញច្បាស់ថាការនិយាយច្រើនតែងតែជ្រុលជ្រួសពួររហូតដល់ពាក្យញញងនិងពាក្យចាក់ដោតដែលនាំមកនៅសេចក្តីវិនាសអាស្រ័យហេតុនេះពុទ្ធបរិស័ទទាំងឡាយកុំកបបីជាអ្នកនិយាយច្រើនឡើយពោអញ្ចឹងពធម៌ទេសនាក៏ឈានមកដល់ទីបញ្ចប់ប៉ុន្តែមុននឹងបញ្ចប់អាត្មាភាពក៏សូមប្រមែប្រមល់កងការមហាកសលទាំងអស់ជូនទៅឥសរាធបតីសម័យម្ចាស់ដើមវែងនិងជាញាតិញោមជាពុទ្ធបរិស័ទទាំងអស់ឲ្យជួបនៅពុទ្ធពរទាំងឡាយព្រះបួនប្រការអាយុវណ្ណៈសុខៈពលៈបញ្ញាញោមប្រាថ្នាពរណាសម្បត្តិណាក៏ឲ្យបានសម្រេចដោយសក្តីប្រាថ្នាអាយ៉ាងសង្កបេតេអ្នករីពធទេសនាសំដែងដល់អង្គខ្ញុំប្រករណាអាត្មាភាពក៏សន្មតចតបណ្ណឯងអេវ៉ាំង